สุดท้ายบางคนต่อគ្នាថ្ងៃនេះគឺពិសេសទៀតហើយគឺមានបងប្រុសគូណាជាតិដែលគាត់អញ្ជើញមកពីសហរដ្ឋអាមេរិកគឺបានមកកំងបាយម្ហូបសម្រាប់ចែកជូនក្មេងៗដែលមានជីវភាពខ្វះខាតនៅជិតភូមិនាងខ្ញុំហើយឥឡូវនេះគឺបងប្រុសក៏មកផ្ទាល់ដែរដើម្បីមកធ្វើម្ហូបរួមជាមួយនាងខ្ញុំនឹងចុងភៅកេសីដើម្បីយកម្ហូបយកទៅចែកជូនពួកគាត់ហើយថ្ងៃនេះគឺបងប្រុសគាត់កំងផ្លូវមន់ចាហើយជាមួយនឹងភេរជ្ជៈផងដែរភេរជ្ជៈកូកាឥឡូវយើងចូលទៅខាងក្នុងទាំងអស់គ្នាជួបបងប្រុសហើយនឹងចុងភៅ Hello បងចាឥឡូវនេះបានបងប្រុសមកផ្ទាល់គាត់ចង់មកជួយក្មេងៗចាចង់ជួយចុងភៅតិចតួចហើយជួយខ្ចប់បាយខ្ចប់អីយកទៅជូនក្មេងៗខ្ញុំចង់ឲ្យគាត់នៅស្រួលនៅសនុកតែគាត់អត់ចង់ឲ្យគាត់ចង់មកជួយនាងខ្ញុំផងហើយក៏ចង់ទៅជួបជាមួយក្មេងៗផងចានាងខ្ញុំអត់បានផ្ដិតយករូបភាពទាំងអស់ដើម្បីចែកជូនបងប្អូនទស្សនាទេដោយសារកែសីគាត់មានចុងភៅរបស់គាត់ថ្ងៃនេះគឺគាត់មានផ្លូវមាន់ស្ងោរជាមួយបាយពងទាហើយក៏មានសាឡាត់ទឹកសក់ដើម្បីផ្ទាប់ដែរហើយតិចទៀតនាងខ្ញុំនឹងបងគូណាចានឹងរៀបចំខ្ចប់បាយម្ហូបជាមួយបងប្រុសនៅខាងមុខវិញចាបន្ទាប់ពីចុងភៅគាត់ចំអិនឆ្អិនហើយពេលដែលនាងខ្ញុំនឹងបងប្រុសខ្ចប់ហើយនាងខ្ញុំនឹងទៅទិញភេរជ្ជៈដូចជាកូកាអីបន្ថែមហើយនឹងយកបាយទៅឲ្យក្មេងៗក្នុងនោះបងប្រុសគាត់បន្ថែមថវិកាម្នាក់$1សម្រាប់ក្មេងៗផងដែរចាហើយនាងខ្ញុំនឹងដូរដើម្បីយកទៅចែកជូនក្មេងៗជាមួយបងប្រុសចាឥឡូវនេះយើងស្ងោរផ្លូវមាន់មែនចុងភៅចាឥឡូវចុងភៅគាត់ពងស្ងោរផ្លូវមាន់ហើយផ្លូវមាន់យើងគឺគាត់បានដាក់គ្រឿងក្នុងនឹងឲ្យមានជាតិស្រាប់ហើយបងប្អូនហើយភាគច្រើនក្មេងៗគាត់អត់ចេះញ៉ាំហាល់ទេអញ្ចឹងគឺយើងត្រូវដាក់នេះបងណោះទឹកស៊ីអ៊ីវចាយើងដាក់ទឹកស៊ីអ៊ីវឲ្យគាត់ប៉ុន្តែផ្លូវមាន់យើងគឺមានជាតិហើយចាប៉ុន្តែយើងត្រូវតែមានទឹកជ្រលក់សម្រាប់ពួកគាត់បន្ថែមទៀតចាមុនដំបូងខ្ញុំឲ្យបងប្រុសបានពិភាក្សាគ្នាថានឹងធ្វើបាយឆាផ្លូវមាន់តែដោយសារបាយឆាផ្លូវមាន់ត្រូវប្រើពេលវេលាយូរហើយនឹងគ្រឿងច្រើនចាចឹងទៅគឺយើងសម្រាប់ថាបាយសធម្មតាជាមួយនឹងផ្លូវមាន់បន្លែចាអូខេបងប្អូនឥឡូវនេះខ្ញុំreview តែប៉ុណ្្នឹងកេសីចាចូលរវល់បងប្អូនអរគ្នាបានមកជួយគាត់ជួយបេះសាឡាត់ចាចិត្តបន្លែលាងសម្អាតហើយឥឡូវនេះគឺខ្ញុំឲ្យបងប្រុសគាត់ចាំនៅខាងក្រៅដោយសារនៅក្នុងរៀងក្តៅបន្តិចចឹងខ្ញុំឲ្យកេសីជួយរៀបចំបន្លែចុងភៅបន្ទាប់ពីយើងរៀបចំបន្លែហើយបាននេះខ្ញុំទៅដួសនៅខាងក្រៅជាមួយបងប្រុសចាដួសបាយរៀបចំម្ហូបដាក់ក្នុងប្រអប់តាមពិតពេលចូលឆ្នាំហើយយេះកេសីគាត់លក់អត់ដាច់ដែរបងប្អូនហើយបានបងប្រុសមកកំងបាយគាត់យ៉ាងទៅគាត់មានការរំភើបជាខ្លាំងសប្បាយចិត្តបងប្អូនអរគ្នាព្រោះយេបាយទៅចូលឆ្នាំគេដើរលេងអស់លុយដល់ចាំលក់ស្ងាត់ហើយចូលឆ្នាំយើងអត់បានលក់ចុងភៅអត់នៅចឹងទៅឲ្យចុងភៅសម្រាប់ខ្លះហើយឥឡូវនេះបានបងប្រុសគាត់ជួយកំងទៅកេសីគេ so happyកាលពេលប្រហែលថ្ងៃមុនគឺខ្ញុំបានទៅភូមិដាច់ស្រយាលមួយទៅជាមួយបងប្រុសទៅចែកសភៅកូនសោះបងប្អូនចាឥឡូវនេះមកដល់ភូមិនាងខ្ញុំម្ដងចាហើយនៅមានមកកន្លែងទៀតតែដោយសារអ្នកដែលគាត់ណែនាំគឺគាត់អត់នៅបងជំនាញណាបងចង់ភៅដែរបងប្អូនចង់ភៅនៅផ្ទះបងមកជួយហាន់បន្លែចិត្តតសក់ឲ្យបងអង្គុយគាត់អត់ចង់អង្គុយទេបងប្អូនគាត់ចង់មកជួយចាហើយឥឡូវឲ្យកេសីឲ្យធីបបងវិញបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានដាក់ទឹកស៊ីអ៊ីវនេះដោយសារក្មេងៗអញ្ចឹងដាក់ទឹកត្រីបុកអត់កើតទេដោយសារទឹកត្រីបុកវារៀងហឹរតិចអញ្ចឹងណាបងប្អូនអញ្ចឹងយើងប្រើទឹកស៊ីអ៊ីវហ្មងទៅព្រោះមាន់ស្ងោរយើងជ្រលក់ទឹកស៊ីអ៊ីវក៏បានដែរបងប្អូនទាំងអស់គ្នាណាមួយទឹកស៊ីអ៊ីវក៏រៀងឆ្ងាញ់ដែរព្រោះទឹកត្រីបុកហឹរក្មេងៗញ៉ាំអត់កើតហ្មងពេលញ៉ាំក៏អត់ដែរនេះឥឡូវយើងឆ្អិនហើយណាចំភៅវ៉ាវឆ្អិនហើយហើយមាន់យើងដឹងតែមានជាតិហើយមើលតែពណ៌ទឹកស៊ុបមាន់ហ្នឹងគឺដឹងតែជាតិហ្មងបងប្អូនចាហើយឥឡូវនេះមាន់ផ្លូវមាន់យើងបានឆ្អិនហើយចុងភៅគាត់ត្រូវលើកចេញហើយគាត់នឹងស្រង់យកមកទុកច្រករៀបជាមួយបាយចាអូទៅ
ngon chà ôi chẳng dân chả thực sụp trao mến nó ngay dân khoản tại đua xoắn vía nó ăn nó bông có này xa dương ngao hiện vú hai quạt chột chột dân tới vì ăn đặc nồng như dương do phơi mon riêng thông thống nằm bây giờ mình còn nhắm tới bàn chài chà bây giờ miền tam khát miền tôi chỉ nâng tích chà hay ở ní cái xây hay nhóm xem mẹ chặt do hiện thông chứ đòi ở bộ quạt mà nè mà đông mòn ok bông con thằng cái này là ní bài mà hộp dương ban chân rồi là hai ở nhóm thử thọ bái hay năng sai bông phò quạt chui riệp chà hay ta sẽ yêu ấy cái xây quạt riệp hào hay bông ôn giống nhóm đua bái nhóm chập bằng tia và lại đã bông phò quạt chập sạch chẳng nhóm chập đam đua bái chỉ mùi cái xây chăm chui đạp bằng tia tích tích ở bông phò đạp lại á hay đạp bằng tiền tinh tích bán ấy để xa phơi mòn dương những thông đá giống ai bông phở này đạp phơi mòn giống bông này độ bài tôi đạp bằng tiền mấy thơ mơ khơi đã chấm hiên chứ ai bông đạp phơi mòn nó đã tâm mà chấm hiên chứ đã trong chén pe này bài mọc trắng rồi bài đập pi năng lắm tay từ lực muốn dương pi đã lực muốn màn nặng tay ta sai sập ọp đây này nó lại đã thông khá mình đã tịt hot đấy bóng bây đây bóng thọp ta khơi vì tao ôn thầm đập này tí đập bên mọc to mẹ rau mày đại mẹ rau mày bóng du à tròn ta bán du à chà ta tròn ta bán mà video nó muối du mà anh bóng chà chà bong anh ấy cái đang tôn giống ngàn như đây chà bong ngàn như nào bong chà xuôi tham mấy bong đã lập tâm nhá đại nhá ngàn nha bong chà vừa tập sai sập ọp với bông pháo này là ní bông pháo quạt tha trong oi chả ban tập xa đái quạt hai oi khủng ha sập ọp trong oi hiện tràn tịch chả ban tận mấy mấy ban tận chả xa này chật nằng hai là ní cứ chia về là nghề hai và hai chị màu buôn thịt tuổi hai dân do tạo mình chả mong ní mong mình quạt liền đài tại để xa đau khăn hai ní bông ôn mong buồn chiêng hay nó đau khăn tiền chả ha sập ọp ní bông bắn chun lôi cái xây rồi ròn hái chả hay bông trong chun rồi anh ấy khó vô mà là anh ấy mà rồi là anh ấy cứ bông chun cái xây chả bàn tay bài mà hốt cứ bông tranh xây ngày chả chun này mình tên bông chun không chun bao có phao phiệp lo sao mà thành chả xi miên ba chả đây bên trong lụa mán pi ngày ở trong bàn đấy nó ngày chật 7 ngày gần bàn chà bông pro cay
ពីជួយទិញហើយគាត់បានជួយឧបត្ថម្ភកេសីចាហើយគាត់ទៅក្មេងៗក៏មានទៅទិញភេសជ្ជៈកូកានំហើយបងប្រុសមិញបានដូរលុយ$100យកលុយរាយសម្រាប់ចែកក្មេងៗផ្សេងទៀតចាអូខេក្មេងៗណានៅកូនមកហើមជុំគ្នាជុំគ្នានៅតាណាអស់ហើយហើមមកកូនណារក្សាទៅណាកូននៅណាចង់ទិញ3កេសហ្នឹងហើយចង់ទិញ3កេសនៅណាមានដឹងទៅសួរអត់ដឹងដែរមកបាញ់រូបរើនឹងយូរទៅបងអូបាញ់មុនចូលឆ្នាំហ៎អាហ្នឹងតែគេបាញ់ចឹងគេត្រូវឲ្យរូបរើទាំងអស់ចឹងហើយចាហើយយើងអត់ទាន់ដឹងថាឲ្យចេញថ្ងៃណាប្រកាសហើយកម្រងទៅនៅផ្ទះជួលមកចង់នៅផ្ទះជួលគាត់បើគេមានដីឲ្យជួលដីហើយយើងនៅរួមគ្នាកុំឲ្យចុះមកលើហើយអត់ដែរស្គាល់ហើយនៅនេះឲ្យរឿងនេះចាទៅណាហើយមិនដឹងទៅជួលណាបានបើជួលបាននៅបាន5ឆ្នាំចាចាបងយើងជួលមានផ្លូវចូលទៅក្នុងមានវាលស្រែមានអីយ៉ាងហ្នឹងយើងជួលហ្នឹងវាអត់បាញ់មកខាងគេស្ដាប់មេឃតម្រៀបគ្នាមកជួខាងនេះមកជួខាងនេះស្រួលមានចែកមកជួកូនទៅនោះមកទៅនោះខាងនេះខ្លះខាងនេះខ្លះខាងនេះខ្លះមកម្នាក់មិនអើយគាត់យ៉ាងមកជួម្នាក់មកជួពីមិនមកជួខាងនេះមកជួខាងនេះតស្រួលអានចែកកូនឲ្យមានរបៀបតិចអត់ទៅជ្រៀតទៅមុខឯកូនបានជាជួកូនជាជួបានត្រឹមហ្នឹងតោះបានគ្រប់គ្នាកូនបានគ្រប់គ្នាឈរក្រោយឈរត្រង់ជាជួកូនជាជួចាឥឡូវនេះក្មេងៗបានមកជុំគ្នាហើយភេសជ្ជៈកូកាក៏បានមកដល់ដែរឥឡូវនេះគឺខ្ញុំចែកបាយឲ្យក្មេងៗម្នាក់មកប្រអប់ម្នាក់មកប្រអប់នេះទៅអរគុណអីបងប្អូនអរគុណអ៊ំណាកូនណាតោះណាកូនណាcon mình mà nè mà cặp bông ta khối mà nè mà cặp bông con á con thơ nó lạnh đái lắm bạch rôn mà bốc ấy chẳng minh chay con này này mình đem mặc phong nè con này mình đem mặc phong do chanh con mình đem mặc phong do chanh mình đem mặc phong do chanh con ban bay nữa nè con này nè con này tên nó thì nhâm nó còn tất sẽ yêu do pi mì chai con
Bên nhau ta mang ai vậy? Quân này. ហ្នឹងខ្លួន Quân. ហ្នឹងខ្លួនណាហ្នឹងខ្លួនណាហ្នឹងខ្លួនណា Bây អូក្មេងៗអស់នៅគ្រប់នៅហ្នឹងខ្លួនណា Sao mùi. Bắt gốc. អូថ្ងៃហ្នឹងច្រើនម៉េចថ្ងៃហ្នឹងច្រើនខុសធម្មតារត់ដង40នៅសល់ថ្ងៃនេះ50ហើយខ្វះថ្ងៃនេះ50នៅខ្វះទៀតបងប្អូនខ្ញុំគិតថាមិញហ្នឹង50ម៉ានណាគាត់ណាបាននៅគាត់ហ្នឹងហើយនៅណាគេអត់ទាន់បានទឹកក្រូចបាននៅហើយមិនតិចបងចែកឲ្យក្មេងៗពេលពងញ៉ាំចឹងហ្មងណា Anh nhắm sẵn rồi. នំក៏អត់បានទិញ Chẳng thích nhỉ? ក្មេងៗខ្លះក៏អត់បានបាយ Thích ao nữa. បងប្អូនរហដងខ្ញុំជាមួយបងស្រីសរុនងិនគឺច្រកតែ40ប្រអប់ទេហើយនៅសល់ទៀតចាតែវគ្គនេះគឺខំច្រក50ប្រអប់ហើយខ្វះក្មេងៗហើយចាស់អត់បានភាសាខ្វះច្រើនប្រហែលជា10ប្រអប់អីដែរឆ្ងាញ់អត់កូនឆ្ងាញ់អត់អូថ្ងៃហ្នឹងបានកូកាផងបានបាយផ្លូវមាន់ផងហើយបានលុយទៀតតាមប៉ាត់ម្នាក់តែ4000ទេតែឲ្យ6000នៃសារអត់បានបាយគាត់ណាចា2 4 6អត់បានបាយ2 4 6នេះគាត់ណាឥឡូវនេះវគ្គបងប្រុសចែកម្នាក់$1បងប្អូនដោយសារនៅខ្មែរពិបាកដូរលុយ$យកលុយរាយ4 4000 1000ចែកម្នាក់4 ស្លឹកគឺស្មើ$ចា$1ទិញភេជ្ជៈញ៉ាំហើយឥឡូវនេះកូនខាងណាណាកូនណាម្នាក់4000ចា2 4ណាកូនណា4000ចា2 4ណាកូនណា2 4ណាកូនណាចាមកមីងទៅ1 2 4 2 4ណាកូនណា2 4ណាកូនណាអីណាកូនណាងើបមកយកពីនេះមកកូនចាណាកូនណាយកម្នាក់4000ម្នាក់4000ណាណាកូនណាយកងើបមកយកបានអស់ហើយបងចូលមកតាមនេះមកយ៉ាងចាមកកូនមកងើបខាត់ណាតិចមកកូនមកញ៉ាំខាងមកនេះមកញ៉ាំខាងមកខាត់ណាមកកូនខាត់នោះណាកូនណាកូនឯងបាននៅណាកូនណា2 4ណាកូនណាចា2 4ណាកូនណាកូនឯងបានកូននឹងដូចមីងពីទូចដូចមែនរូបថតហ្នឹងហើយណាកូនណា4000ចាណាកូនណា4ណាកូនណាចាអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះគឺបងប្រុសបានចែកលុយនិងចែកបាយឲ្យក្មេងៗញ៉ាំរួចរាល់ហើយបងអរគុណដល់បងប្រុសដែលបានជួយឧបត្ថម្ភនិងបានមកដល់ក្មេងៗផ្ទាល់ហើយបងមានអីចង់និយាយចង់និយាយ Thank you everybody for letting us help out. ចាបងគាត់អត់សូវបកកាយនិយាយបងប្អូនអូខេអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់បាយបាយ